ទេហាមកបាយកាមេរ៉ា សូមស្វាគមន៍អ្នកនរគ្នាមកកាន់ vlog ថ្ងៃទី2នៃដំណើរកម្សាន្តមួយយប់ពីរថ្ងៃរបស់ខ្ញុំចឹងថ្ងៃទី2បន្ទាប់ពីចេញពីកន្លែងគេងពួកយើងបានទៅញ៉ាំអាហារពេលព្រឹកហើយបានចូលទិញគ្រឿងសមុទ្រមួយចំនួនដើម្បីទុកញ៉ាំតាមផ្លូវ អូនមើលកាមេរ៉ាសិនអូនអត់ឃើញក្បាល អត់ឃើញងើប ងើបឈរងើបឈរអា say hi. Hi. Hello. Hello. ណែគេមានកន្លែងខ្ជូតល្អខ្ជូតមិនចេះតែខូចណែ Hello, my name is ពិសិដ្ឋ វាដឹងខ្លួនដឹង ភារ៉ា នៅកោះកុង What place? ក្រសោ ប៉ោងកសៀម First time here. ម៉ោងប៉ុន្មានអត់ដឹងដែរ 8:40 ចេះនៅពេញម៉ោងប៉ុន្មាន ទៅនៅពេញម៉ោងប៉ុន្មានហ្នឹងអ្នកក៏ដងម៉ោង8:40 ឌឺអ្នកមើលមួយមិនដែរចកេះកន្លែងនេះពួកខ្ញុំបានចូលទៅលេងព្រៃកោងកាងហើយការចូលហ្នឹងគឺទិញសំបុត្រអស់ម្នាក់3000មុនចូលហ្នឹងសួរគេច្រកចេញច្រកចូលប៉ុន្តែគេថាច្រកចេញមានតែមួយហ្នឹងទេមួយគ្នាមួយច្រកចូលហើយគេណែនាំឲ្យយើងជិះទូកប៉ុន្តែពូខ្ញុំថាចេះ ចាំទីទូមួយក៏បានចឹងទៅ អត់ទី ពូបកែកលឿនណាស់ថាអត់ជិះប៉ុន្តែជាក់ស្ដែងមានណាដៃទៅឆ្ងាយទៅឆ្ងាយទៅជិះទៅតែហើយបើម៉ែអមនៅកំពូលខ្ជូតស្ទាយមានតែពីរហ្នឹងឯងបក់ដៃហើយនឹង kiss ទូសម្ដែងថ្មីសាត់ឲ្យទៅចម្រើនដោយសារតា footage ក្នុងវីដេអូនេះភាគច្រើនគឺរបស់គាត់ខ្ញុំអត់សូវបានថតវីដេអូដោយសារតែឡើងថតរូបអ្នកផ្ទះ We are at ព្រៃកោងកាង but we មក this time វាអត់មានទឹក so ព្រៃកោងកាង is រើសអើងពួកយើងទឹករត់ចោលតែគេថាស្មានហ្នឹងទឹកវានីចដល់ពេលល្ងាចនេះมันទឹកចូលចូលទឹកចូលប៉ុន្តែមនុស្សអត់ចូលយល់ រៀបរាប់ណាស់សំខាន់ភាសាអង់គ្លេស level pro គេហ្នឹងគឺអត់ចប់មកដោយសារតែគ្រូធ្លាប់ប្រាប់ថាឲ្យអាសានិយាយម្នាក់ឯងក៏និយាយទៅនិយាយគេស្ដាប់មិនបាននិយាយទៅកុំខ្មាស់អៀនមានណាខ្ញុំនេះលឺចឹងបានដៃបណ្ដោយតែនិយាយលេងសើចអីពេលនឹងអន់ចិត្តមិនទំហឹងចនស៊ីណាងាយណាបានដើរលេងលោកអើយសំខាន់លើកទី1ទៀតដល់ពេលទៅដល់ឃើញចឹងហ៊ានសងាដែរ ហត់មែន So today quote is បាត់ហើយកោងកាង here. Oh wow, it's really 6 7 8 9 10អ្នកទាំងអស់គ្នាដឹងមិនបានគេហៅថាវាព្រៃកោងកាងនេះដោយសារព្រោះវាចាក់ទៅកោងកោងហើយវាមកកាងហ្មងវាកថេកថេចឹងចឹងមិនគេហៅថាព្រៃកោងកាង បាទចឹងបន្ទាប់ពីដើរបែកញើសចូលខ្នងហើយដូចជាអត់មានអីធ្វើទេនៅព្រៃកោងកាងហ្នឹងហើយចូលទៅដល់ហើយកុំឲ្យខាតក៏ឆ្លៀតនាំគ្នាថតរូបមក post ទុកជាអនុស្សាវរីយ៍តែចង់និយាយថាគ្រួសារណាគេខ្លះដូចគ្រួសារខ្ញុំហាថតរូបម្ដងម្ដងដូចវេទនាណាស់ហើយដែរបានជុំឯបតាំងកលទៅសៀមរាបវិញម៉ែផ្សេងកូនផ្សេងឪផ្សេងចឹងបន្ទាប់ពីជិះទូកចេញពីព្រៃកោងកាងហើយពួកយើងក៏បានបន្តដំណើរទៅគោលដៅបន្តរបស់យើងទៀតគឺ អូសោម បានដូចអ្នកគ្នាបានឮចឹងបន្ទាប់ពីចេញពីព្រៃកោងកាងខេត្តកោះកុងមកពួកយើងក៏បានបន្តទៅខាងអូសោមម្ដងសម្រាប់នាទី2នេះវិញគឺថាចុះគូតជុកចុះគូតជុកតែម្ដងបាទដោយសារតែចេញមករៀងតថ្ងៃចឹងទៅពួកយើងអត់បានលេងតាមផ្លូវទេប៉ុន្តែ view គេនេះវិញអូយអត់ទោឲ្យ fresh ហើយអួយហ្មងណាគ្នាបើបានមកអីកុំភ្លេចមកចូលញ៉ាំអីបានដែរយើងអត់ទិញគាត់ក៏គាត់ឲ្យយើងសម្រាប់អង្គុយអត់គិតលុយដែរ ហូបទៅបានទេគ្នាហូបទៅដល់បានទេ មកកូនបាយសិនទៅយើងចាំដល់គី ទៅណាទីទៅណាយកមកខ្ញុំតាម បាយសាំធ្វើដំណើរមករៀងយូរម៉ោងដែរហើយចឹងទៅក៏ដល់ម៉ោងបាយពួកយើងបានចុះសម្រាប់ញ៉ាំបាយហើយអត់មានជាការបោះតង់អីទេបាទមេឃខឹងសង្សារចាស់ចឹងក្តៅខ្លាំងបើចង់ពេចនិចហ្នឹងប្រហែលជាខ្លោចស្បែកប្រែចឹងបន្ទាប់ពីញ៉ាំបាយអីហើយពួកយើងក៏បានបន្តដំណើរមកដល់អូសោមចឹងមកដល់អូសោមនេះក៏អត់មានបានធ្វើអីច្រើនដែរបានតែចុះថតរូបនៅកន្លែងស្ទឹងហើយនឹងគល់ស្ពានអូសោមនឹងឯងងាកមកមកកន្លែងនេះវិញគឺថាទួធំជាងទាំង3ថត poster រឿងភាគហ្មងបាទស្នេហាត្រីកោណអត់មានបានរៀបចំទេគឺពួកគាត់អង្គុយចឹងហើយបើកន្លែងនេះវិញមើលរូបភាពនិងស្ដាប់សំឡេងក៏មានក្តីសុខដែរស្វីតអត់ចាញ់ក្មេងទេហើយពេលហ្នឹងប៉ាសួរម៉ែថាម៉េចដែរបានដើរលេងចឹងសប្បាយអត់ 1 2 សំខាន់ពេលនឹងប៉ាចេះសួរប្រពន្ធគាត់ឲ្យខ្វល់ពីកាមេរ៉ាយើងហើយបានក៏ងាកមកតាមក្រោយដល់ពេលថតរូបចេញមកស្អាតបែបរៀលរៀលចឹងមកក្មេងសុំចាញ់ហើយ sweet សាហាវតោះតែចឹងមិនយើងដឹងថាវីដេអូហើយនឹងរូបថតគឺមានតម្លៃប៉ុណ្ណាយើងអាចត្រឡប់ពេលវេលាទៅក្រោយដើម្បីធ្វើរឿងនឹងម្ដងទៀតបាននេះមានតែរូបថតនិងវីដេអូនឹងឯងដែលជួយរំលឹកអនុស្សាវរីយ៍យើងអូហើយមួយទៀតអ្នកនរគ្នាកុំភ្លេចឧស្សាហ៍នាំឪពុកម្ដាយដើរលេងផងដោយសារតែការបង្កើតអនុស្សាវរីយ៍មួយពួកគាត់គឺមានតម្លៃខ្លាំងមែនទែនម្យ៉ាងវិញទៀតគាត់ក៏ចេះ stress យើងក៏ចេះ stress ដែរហើយអ្នកទាំងអស់គ្នាដឹងអត់មួយនៅក្នុងក្តីសម័យជាច្រើនរបស់ខ្ញុំគឺខ្ញុំចង់ជូនពួកគាត់ដើរលេងនៅក្រៅប្រទេសខ្លះប៉ុន្តែឥឡូវនេះសូមធ្វើតាមលទ្ធភាពសិនបានប៉ុន្មានយកប៉ុណ្ណឹង Wow, amazing Cambodia. Now we are at Pursat, which is a province in Cambodia. និយាយអី ណែកន្លែងនេះចម្រើនដូចអើងខ្ញុំមើលឲ្យសើចតែយើងទៅខ្វល់ទៅអីសំខាន់រំដូចគេវិញទៀតអូញាក់សាច់អត់ភ្លេងទៅរួចហ៎ អត់ភ្លេងអញ្ចឹងណាតោះទៅវិញឥឡូវយើងបន្តដំណើរទៅផ្ទះណាអត់មានដំណើរទៀតទេណា។ នេះមានឲ្យប៉ាទេ ដល់បាទ អូ bye bye. សុំបិទ vlog ធំហ្នឹងតែដឹងកាត់ចាញ់អានេះ vlog។